បាទសួស្តីបងប្អូនអរគ្នាបាទ Nata ស្តុកថ្មីទៀតហើយបាទស្តុកថ្មីទៀតហើយបាទសម្រាប់ model មួយនេះអឺអាចនិយាយបានថាទោះបីมันបានប្រាប់លេខ model បងប្អូនក៏បងប្អូនអាចទាយដឹងថា model នេះជា model អីដែរបាទទី1អឺសំណាញ់បាទសំណាញ់ដដែលបាទសំណាញ់ដដែលបាទន័យថាម៉ូដនេះធ្លាប់ចេញមកភាសាហើយ ហើយមួយទៀតបងប្អូនអាចមើលដឹងបាទដោយសារនៅលើសំណាញ់ហ្នឹងគឺយើងមានឆ្លាក់នៅផ្នែកខាងឆ្វេងបាទគឺ brand Nata បាទហើយនៅផ្នែកខាងស្ដាំគឺលេខ model បាទគឺ SG 280បាទហើយសម្រាប់ SG 280នេះបាទគឺយើងចេញចំនួនទី3ហើយបាទនេះគឺចំនួនទី3ហើយបាទ SG 280បាទសម្រាប់ចំនួនទី1ចំនួនទី2គឺមានការខុសប្លែកគ្នាបន្តិចបន្តួចបាទរីឯចំនួនទី3ហ្នឹងគឺមានការខុសប្លែកគ្នាអឺទៅលើទំហំធុងបាទអញ្ចឹងបងប្អូនអាចមើលទៅបងឃើបងប្អូនអាចឃើញពីភាពខុសគ្នាហើយបាទទី1បាទបងប្អូនអាចមានអារម្មណ៍ថាធុងសេរីចំនួនទី3ហ្នឹងគឺវាមានកម្ពស់ ខ្ពស់ជាងបាទខ្ពស់ជាងសេរីចំនួនទី1និងចំនួនទី2បាទរីឯផ្នែកចំហៀងបាទផ្នែកចំហៀងបងប្អូនអាចឃើញហើយបាទគឺមានដៃបាទសម្រាប់លើកសងខាងតែម្ដងបាទបន្ថែមដៃបាទដើម្បីឲ្យបងប្អូនងាយស្រួលក្នុងការលើកដោយសារអីដោយសារនៅពេលដែលយើងបន្ថែមកម្ពស់ទៅបាទវាធ្វើឲ្យទម្ងន់ហ្នឹងវាកាន់តែធ្ងន់បាទអញ្ចឹងបងប្អូនចង់កាន់ សងខាងដើម្បីលើកក៏បានបាទឬក៏បងប្អូនអាចអឺនេះណាដៃបងប្អូនអាចយួរដៃផ្នែកខាងលើហ្នឹងក៏បានដែរបាទហើយខុសគ្នាមួយទៀតបាទអញ្ចឹងបងប្អូនអាចមើលឃើញពីផ្នែកខាងលើបាទផ្នែកខាងលើបាទផ្នែកខាងលើគឺយើងបានបន្ថែមបាទបន្ថែមនៅបន្ទះឈើបាទដែលស្របដោយស្បែកហ្នឹងមួយជាន់ទៀតបាទដើម្បីអីបាទគឺដើម្បីឲ្យ អឺបាសនេះមើលទៅមានសោភ័ណភាពកាន់តែស្អាតជាងមុនបាទកាន់តែស្អាតជាងមុនបាទអញ្ចឹងសម្រាប់ model SG 280ចំនួនទី3នេះបាទគឺមានក្នុងស្តុកហើយបាទបងប្អូនអាចរកជាវបានបាទសម្រាប់ model នេះក៏យើងមានលក់ជូនបងប្អូនដោយបន្ថែមនៅជើងឆាត់ទៅជាមួយផងដែរបាទដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងគឺបងប្អូនអាចទិញ SG 280បាទនឹងទទួលបាននៅការថែមជើងទម្រមួយបាទជើងទម្រហ្នឹងបើយើងទិញធម្មតាតម្លៃវាអាចចន្លោះពី10ទៅ15ដុល្លារបាទអញ្ចឹងបងប្អូនអាចយកទៅដំឡើងបែបហ្នឹងបានឬក៏បងប្អូនអាចដាក់ផ្ទាល់នៅក្រោមក៏បានដែរបាទហើយបើនិយាយពីសំឡេងវាវិញគឺអែមបាទសំឡេងវាវិញគឺអែមណាបាទបងប្អូនអាចអឺតេស្តសំឡេងអឺផ្ទាល់ក៏បានឬក៏បងប្អូនអាចស្ដាប់លេងលេងបាទស្ដាប់លេងលេងនៅក្នុងការ live វីដេអូនេះសិនក៏បានដែរបាទគឺសំឡេងវាគឺពិសេសបាទគឺអែមណាគឺប្រុសបាទអញ្ចឹងយើងធ្វើការស្ដាប់សំឡេងទៅបាទថាតើសំឡេងវាមានលក្ខណៈពិសេសបែបម៉េចបាទចឹងយើងធ្វើការតេស្តសំឡេង បាទសំឡេងវាគឺដឹមប្រុសតែម្ដងបាទអែមអា បងមិនតាមទេប្រាប់ថាមានមេមានថ្មីហើយណាអូនគ្មានវិចារលួចមានសង្សារបណ្ដាលពីកាយបងធ្វើគ្រប់យ៉ាងសាងអំពើល្អអង្វរត្រានត្រើយ បែជាតង់តើបងមិនយល់ឡើយដែលចិត្តដងលឹងមិនឆ្លើយតលមកតតាមសម្បត្តិមួយបន្តក៏បាន បាទសំឡេងនេះគឺអែមមែនតើបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទបាសយោដៃបាទប្រភេទបិទបែកបងប្អូនអាចមកតេស្ត SG 208នេះបានបាទ SG 208នេះគឺជាចំនួនទី3បាទគឺចំនួន VIP បាទអញ្ចឹងអឺក្នុងឱកាសបុណ្យជុំបិណ្ឌនេះបាទបងប្អូនអាចទិញបាទ SG 208 VIP នេះយកទៅប្រើប្រាស់ក្នុងការជួបជុំនានាបាទអរគុណ។